តោះសួស្តីអនុញ្ញាតជម្រាបសួរបងប្អូនអរគ្នាវិលមកជួបគ្នាជាថ្មីម្ដងទៀតជាមួយនឹង VV ថ្ងៃនេះមកបង្ហាញជាមួយនឹងមុខម្ហូបឆាតាពាំងសាច់គោចាជាមុខម្ហូបមួយដែលជួយចិត្តសម្រាប់ខ្ញុំផងដែរជាមួយតាពាំងនេះចាហើយឆាតាពាំងសាច់គោនេះបងប្អូនណាខ្លះដែលចូលចិត្តញ៉ាំដូចយើងខ្ញុំអត់ពិបាកទេថ្ងៃនេះខ្ញុំបានតាពាំងផ្អែមមកគល់មកចាហើយតាពាំងផ្អែមរបស់យើងគឺយើងចិត្តលាងស្ដើងល្មមចិត្តជាលក្ខណៈចង្វាមូលបងប្អូនចាវែងវែងបែបនេះបន្ទាប់ពីចាត់ហើយយើងចិត្តយកទំហំប៉ុនៗគ្នាមកបងប្អូនចាមិនចាំបាច់ក្រាស់ពេកមកល្មមព្រោះតាពាំងនេះឆាប់ផុយឯងរសជាតិរបស់វាឆាប់ផុយទេអញ្ចឹងរូបរាងវែងវែងបែបនេះមកចានេះរូបរាងតាពាំងដែលយើងបានចាត់ហើយចាចិត្តមុនហ្នឹងបងប្អូនគ្នាចារូបរាងយើងចិត្តមុនហ្នឹងហើយមិនធំពេកមិនក្រាស់ពេកមិនវែងពេកបន្ទាប់មកយើងដាក់ឆ្នាំងដាំទឹកបងប្អូនណាដាំទឹកស្រុះតាពាំងរបស់យើងដើម្បីស្រុះតាពាំងរបស់យើងឲ្យបាត់ជាតិល្វីងហើយនឹងជាតិហាងរបស់តាពាំងអញ្ចឹងយើងស្រុះតាពាំងយើងចោលសិនទៅហើយកុំភ្លេចបង់អំបិលតិចផងបងប្អូនណាចាភ្លេចបង់អំបិលមកចាប់ផងដើម្បីកាត់ជាតិហាងជាតិល្វីងរបស់តាពាំងណាចាដាក់អំបិលអីហើយយើងកូរត្រឡប់កូរត្រឡប់វាតិចទៅហើយបងប្អូនស្រុះតាពាំងនេះកុំស្រុះឆាប់ណាស្រុះឲ្យយូរស្រុះឲ្យឆ្អិនឲ្យទន់តាពាំងល្អចាំយើងយកស្រង់វាយកទៅលាងទឹកអញ្ចឹងយើងលាងឲ្យបានច្រើនទឹកតិចទៅដើម្បីឲ្យវាអស់ជាតិហាងនេះយើងចាប់ផ្ដើមមកហាន់សាច់គោហើយសាច់គោរបស់យើងគឺជាប្រភេទសាច់ផុយចាជាប្រភេទសាច់ផុយដែលជាប្រភេទសាច់ចម្លកណាហើយគោខ្ចីទៀតហើយឆាឆាប់ផុយណាបងប្អូនអរគ្នាត្រូវជាមួយនឹងតាពាំងរបស់យើងតុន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 បែបនេះចាពេលឆាបងប្អូនរសចូលសាច់ផុយចេះឆាឆ្ងាញ់វាអត់ស្វិតណាហើយបន្ទាប់ពីហាន់រួចហើយឆាន់សាច់រួចហើយយើងមកដាក់ខ្លាញ់ពងខ្ទឹមចាពងឲ្យរឹងក្រហមមកល្មមស្អាតមកពេលយើងចាក់សាច់គោចូលយើងដាក់គ្រឿងផ្សំរបស់យើងមានអំបិលប៊ីចេងស្ករទឹកត្រីអីហ្នឹងឯងណាបងប្អូនគ្នាចាហើយមានរ៉ូឌីបន្តិចមកអីបន្តិចមកនេះខ្ញុំអត់បានបង្ហាញគ្រឿងផ្សំទាំងអស់ទេយើងឆាបែបសាមញ្ញបងប្អូនចាគ្រឿងផ្សំបែបសាមញ្ញសាមញ្ញទេមិនមានតែគ្រឿងផ្សំអីណាពិបាករឆ្ងាយអីទេចាអំបិលប៊ីចេងស្ករទឹកត្រីម្រេចអីហ្នឹងឯងណាចាឆាត្រឡប់ឆាត្រឡប់ចូលកោះចូលកោះឥឡូវសាច់របស់យើងសភពមកល្មមគឺខ្ញុំឆាឲ្យឆ្អិនពេកទេដើម្បីឲ្យសាច់វានៅមានរសជាតិសាច់ផ្អែមទន់ណាណាចាអញ្ចឹងបន្ទាប់ពីសាច់យើងឆ្អិនល្មមហើយវាយើងចាក់តាពាំងចូលចាចាប់ដើមចូលត្រឡប់ចូលត្រឡប់ទៀតហើយអញ្ចឹងតាពាំងនេះយើងឆាតែ5នាទីបានញ៉ាំហើយដោយសារអីដោយសារតែតាពាំងរបស់យើងគឺផុយហើយហើយវាឆ្អិនស្រាប់ហើយឆ្អិនស្រាប់ហើយអញ្ចឹងយើងគ្រាន់តែចូលកោះចូលកោះមកចាហើយកុំភ្លេចចុងក្រោយថែមម្រេចតិចផងដើម្បីវាហឹរហឹរណាចានេះសភាពដែលយើងស្លឆ្អិនហើយបងប្អូនគ្នាចាបងប្អូនរ៉េតឲ្យប្រហែលបន្ទុកដែរហើយបងប្អូនណាខ្លះចូលចិត្តញ៉ាំឆាតាពាំងសាច់គោចាំកុំភ្លេច comment នៅខាងក្រោមហើយកុំភ្លេចជួបគ្នានៅវីដេអូក្រោយបងប្អូនចាជួយ Subscribe Channel របស់ VV មួយផងហើយជូនពរពុកម៉ែបងប្អូនគ្នាចាសុខសប្បាយទាំងអស់គ្នាអរគុណច្រើនជម្រាបលា។